សន្តិសុខនិងអាជីវករផ្សារអូឡាំពិក44នាក់វិជ្ជមានកូវីដ-19 Vikem ជាក្រុមហ៊ុនផ្ដល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជាមុននេះមានលេចធ្លាយព័ត៌មានថាអាជីវករផ្សារអូឡាំពិករាប់សិបនាក់ដែលបានយកសំណាក់កាលពីយប់ថ្ងៃប្រហ័សទី1ខែកក្កដាឆ្នាំ2021ម្សិលមិញបានរកឃើញវិជ្ជមាន18នាក់គណៈអាជ្ញាធរនិងក្រុមគ្រូពេទ្យកំពុងបន្តយកសំណាក់បន្ថែមទៀតស្របពេលដែលគណៈកម្មការគ្រប់គ្រងផ្សារអូឡាំពិកបានប្រកាសនៅផេករបស់ខ្លួនឲ្យក្រុមអាជីវករផ្សារអូឡាំពិកទាំងអស់អញ្ជើញទៅយកសំណាក់នៅវិទ្យាល័យទួលស្វាយព្រៃផ្លូវ199សង្កាត់ទួលស្វាយព្រៃ2ខណ្ឌបឹងកេងកងប៉ុន្តែទួលលេខថ្មីដែលអង្គភាពសារព័ត៌មាន SBM News ទើបនឹងទទួលបាននៅមុននេះបន្តិចបានឲ្យដឹងថាគិតត្រឹមម៉ោង 12:00 នាទីថ្ងៃសុក្រទី2ខែកក្កដាឆ្នាំ2021បន្ទាប់ពីក្រុមគ្រូពេទ្យយកសំណាក់ទៅលើក្រុមអាជីវករនិងសន្តិសុខផ្សារចំនួន293នាក់បានរកឃើញអ្នកវិជ្ជមានមេរោគកូវីដ-19 ចំនួន44នាក់ក្នុងនោះក្រុមសន្តិសុខផ្សារមានចំនួន18នាក់និងក្រុមអាជីវករផ្សារមានចំនួន26នាក់បន្ថែមទៀតខណៈការយកសំណាក់កំពុងនៅបន្តទៀតនៅឡើយគូបញ្ជាក់ផងដែរថាគិតត្រឹមថ្ងៃសុក្រទី2ខែកក្កដាឆ្នាំ2021នេះក្រសួងសុខាភិបាលបានរកឃើញអ្នកឆ្លងជំងឺកូវីដ-19 សរុបទូទាំងប្រទេសមានចំនួន 52,350 នាក់អ្នកជាសះស្បើយសរុបមានចំនួន 45,508 នាក់អ្នកស្លាប់សរុបមានចំនួន660នាក់ខណៈនៅថ្ងៃសុក្រនេះដែរមានអ្នកឆ្លងថ្មីចំនួន966នាក់774នាក់ស្ថិតក្នុងព្រឹត្តិការណ៍សហគមន៍អភ័យកុម្ភៈអ្នកធ្វើដំណើរមកពីក្រៅប្រទេស192នាក់និងអ្នកជាសះស្បើយមានចំនួន650នាក់និងស្លាប់32នាក់